អង្គអនដែតមែនបន្ទាប់ពីទទួលបានភាពជោគជ័យជាច្រើនហោហែនៅពេលនេះប្អូនប្រុងទទួលបានឱកាសធំដោយទទួលបានកងត្រាការងារជាមួយនឹងអង្គញាសម្បត្តិរយៈពេល1ឆ្នាំបងប្អូនជាទីគោរពរាប់អាននៅពេលថ្មីថ្មីនេះប្អូនប្រុងដែលជាមនុស្សម្នាក់កំពុងតែទទួលបាននូវការគាំទ្រខ្លាំងអំពីសំណាក់មហាជនជាពិសេសអ្នកប្រើប្រាស់បណ្ដាញទំនាក់ទំនងសង្គមនានាដែលកោតសរសើរចំពោះទេពកោសលនិងភាពប៉ិនប្រសប់របស់ប្អូននៅក្នុងការសម្ដែងឥឡូវនេះប្អូនក៏ទទួលបានការងារល្អល្អជាបន្តបន្ទាប់នៅក្នុងការទទួលបានការងារល្អល្អជាបន្តបន្ទាប់នេះធ្វើឲ្យម្នាក់ម្នាក់ពិតជាកោតសរសើរចំពោះការទទួលបាននៅការងារដ៏ម្នាក់ម្នាក់នឹកស្មានមិនដល់ថាប្រញឡើងខ្ពស់បែបនេះតលតសដូច្នោះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និង Like ដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតប្រិយមិត្តមួយចំនួនប្រកាសជាបានស្គាល់រួចទៅហើយប្អូនប្រញជាតារាកំប្លែងនិងកំពូលអ្នកញ៉ាំប្រហិតនិងញ៉ាំម្នាក់គ្មានការប្រណីនៅក្នុងបណ្ដាញទំនាក់ទំនងសង្គម YouTube ដែលតែងតែធ្វើរឿងប្លែកប្លែកបែបកំ plock កំ plain ធ្វើឲ្យបងប្អូនសើចសប្បាយរស័តអស់នៅទុកកង្វល់ក្រោយពីបានទស្សនានៅវីដេអូជាច្រើនសម្បូរបែបរបស់គេតាមរយៈការចាញ់វីដេអូកំ plock កំ plain ជាបន្តបន្ទាប់អត់ដាច់នេះបានធ្វើឲ្យបងប្អូនប្រញបានខ្លាចទៅជាតួអង្គដ៏សំខាន់ដែលមហាជននិយមនិងពេញចិត្តនិងបានកែប្រែវាសនារបស់ខ្លួននឹងបន្តិចម្ដងបន្តិចម្ដងរហូតមកទល់នឹងពេលនេះនឹងគាត់ប្រសាឡើងគួរឲ្យទទួលបានការងារជាបន្តបន្ទាប់យ៉ាងកាក់កបមានជីវភាពធូរធារជាងមុនឆ្ងាយជាក់ស្ដែងនៅក្នុងថ្ងៃទី21ខែសីហាឆ្នាំ2021នេះគេបានឃើញប្អូនប្រុងដ៏មានប្រជាប្រិយភាពរូបនេះបានបោះជំហានទទួលបានការងារនឹងមុខតំណែងថ្មីល្អគាប់គួរឲ្យសរសើរនឹងក្រុមប្អូនប្រុងទទួលបានកងត្រាសហការពេញការងារមួយឆ្នាំជូនក្រុមហ៊ុនរបស់លោកអុកញ៉ាសម្បត្តិដើម្បីបង្កើតនៅវីដេអូកំ plain ខ្លីៗសប្បាយៗចំពោះការផ្ដល់ឱកាសនេះនាយប្រុងនឹងក្រុមការងារបានបញ្ចេញនៅអារម្មណ៍បែបនេះថាក្មួយក្មួយទាំងទ្វេសូមអរគុណខ្លាំងក្រៃលែងសម្រាប់ការផ្ដល់នៅកិត្តិយសនិងការផ្ដល់នៅការងារសម្រាប់ក្មួយក្មួយនៅក្នុងចិត្តនិងបេះដូងរបស់ក្មួយក្មួយគឺបានបញ្ជាក់ប្រាប់ថាលោកអុកញ៉ាគឺជាឪពុកទី2របស់ពួកយើងហើយដូច្នោះនេះគឺជារឿងមួយគួរឲ្យកោតសរសើរព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតសូមមេត្តាជួយ Subscribe និង Like